ចឹងថ្ងៃនេះគឺជាស័ក្តិសិទ្ធិដ៏ល្អដែលគាត់ទៅតែប្រឡងថ្មីជំនួយក្រុមហ៊ុន JNC មិនមានសមត្ថភាពមែនប៉ុន្តែគាត់អាចមានឱកាសទៅបានប្រាក់ចំណូលពីក្រុមហ៊ុន JNC អញ្ចឹងយ៉ាងណាមិញខ្ញុំបាទក៏ចង់ឲ្យបងប្អូនទទួលស្គាល់ឬបាទបានស្ដាប់នៅការបើកវត្តបង្ហាញឬក៏ជាស័ក្តិសិទ្ធិបុគ្គលមួយរូបទៀតដែលជាស្រីស្អាតបាទស្រីស្អាតម្នាក់ហ្នឹងដឹងមកណាបាទគឺអតីតកាលនឹងគ្រាប់ដឹងគឺទៅធ្វើការនៅកូរ៉េបាទនៅកូរ៉េនៅកូរ៉េណាហើយលឺតាប៉ះចំណូលច្រើនទៀតបាទអញ្ចឹងចាំមើលគាត់មានទស្សនៈយ៉ាងម៉េចគាត់កំណត់បែបម៉េចទៅគាត់ឈប់ទៅធ្វើការនៅកូរ៉េមកធ្វើការជាមួយ JNC បាទអញ្ចឹងគាត់មើលឃើញជាយ៉ាងណាយ៉ាងណានោះក៏សូមឲ្យបងប្អូនអស់គ្នាបន្តសម្លេងទៀតដែរជូនទៅដល់កញ្ញាសុខគុណទាំងអស់គ្នាផងដែរបាទដំបូងសូមក្រាបក្រុមជម្រាបសួរដល់គណៈ MDP សមាជិក JNC ព្រមទាំងពុកម៉ែបងប្អូននៅក្នុងបន្ទប់នេះទាំងអស់គ្នាផងដែរចាសូមជម្រាបសួរអ្នកខ្ញុំឈ្មោះសុងសុគន្ធជាអ្នកខេត្តបន្ទាយមានជ័យអ្នកបើកឱកាសឲ្យខ្ញុំមកស្គាល់ក្រុមហ៊ុន JNC គឺ Super President ហ៊ុនមីងមាលីចាបងអ្នកខ្ញុំគឺជាពលករមួយរូបធ្វើការនៅប្រទេសថៃអស់រយៈពេល7ឆ្នាំផងដែរហើយក៏បន្តធ្វើពលករគេនៅប្រទេសកូរ៉េអស់រយៈពេល3ឆ្នាំជាងផងដែរអ្វីដែលខ្ញុំទទួលបានគឺយើងទទួលបានបទពិសោធន៍ការងារជាច្រើនដែលអាចធ្វើឲ្យយើងយល់ឃើញថាការស៊ីឈ្នួលឲ្យគេមិនអាចឲ្យយើងខ្លាចជាអ្នកមានបានទេដូច្នេះឃើញថាការស៊ីឈ្នួលឲ្យគេមិនអាចខ្លាចជាអ្នកមានហើយក៏បានគិតរីករោគតាធ្វើអ្វីដើម្បីអាចខ្លាចជាអ្នកមានបានដោយយើងគ្រាន់តែជាពលករមួយរូបហើយគ្រាន់ជាបុគ្គលមួយរូបដែលគ្មានការរៀនសូត្រខ្ពស់ដូចគេសមត្ថភាពក៏មិនសូវមានត្រឹមតែជាមនុស្សធម្មតាធម្មតាមួយរូបដូច្នេះថ្ងៃមួយនឹងដែលខ្ញុំបានជួបជាមួយ Super President ដែលគាត់បានបើកឱកាសពីមួយបើកឱកាសឲ្យខ្ញុំផ្ដល់ព័ត៌មានជាច្រើនដល់ថាក្រុមហ៊ុន JNC ផ្ដល់ប្រាក់ចំណូលពីមួយថ្ងៃ30ដុល្លារដល់500ដុល្លារខ្ញុំក៏ចាប់អារម្មណ៍ភ្លាមខ្ញុំក៏បានសិក្សាមើលថាតើ JNC គឺជាអ្វីខ្ញុំក៏បានសិក្សាបន្តខ្ញុំក៏បានស្ដាប់ភាសាថៃបន្តខ្ញុំក៏បានសិក្សាពីភាសាថៃផងភាសាខ្មែរផងឃើញថាក្រុមហ៊ុន JNC គឺជាក្រុមហ៊ុនទីផ្សារបណ្ដាញមួយប្រដាប់អន្តរជាតិតែម្ដងខ្ញុំឃើញដូច្នោះខ្ញុំក៏ចាប់អារម្មណ៍ហើយខ្ញុំក៏ចាប់អារម្មណ៍យ៉ាងខ្លាំងហើយក៏បានសហការជាមួយក្រុមហ៊ុន JNC ឃើញគម្រោងដែលល្អនេះធ្វើឲ្យខ្ញុំសម្រេចចិត្តដាក់15ពីហូតែម្ដងចា៎នៅពេលដែលខ្ញុំសម្រេចចិត្តដាក់15ពីហូខ្ញុំក៏ដាក់គោលដៅជាមួយក្រុមហ៊ុន JNC ក្រុមហ៊ុន JNC ឲ្យនៅអត្ថប្រយោជន៍ជាច្រើនដែលអត្ថប្រយោជន៍ទាំងនោះនឹងអាចផ្ដល់នៅក្តីសម័យដែលយើងតែងតែសម័យចង់បានឡានចង់បានផ្ទះចង់បានសុភមង្គលចង់បានសុខភាពដូច្នេះបើសិនជាខ្ញុំគិតថាខ្ញុំនៅបន្តដល់បន្តធ្វើជាពលករឲ្យគេក្តីសម័យទាំងនោះខ្ញុំមិនអាចទទួលបានទេប្រកាសជា100ឆ្នាំទើបអាចទទួលបានក្តីសម័យធំធំទាំងនោះឃើញថា JNC ផ្ដល់នូវចំណូលច្រើនដូច្នេះខ្ញុំក៏ផ្ដាច់ស្ពានពីកូរ៉េឲ្យចូលមកសហការជាមួយក្រុមហ៊ុន JNC តែប៉ុន្មានខែនេះក៏ទទួលបាន2000ដុល្លារជាងផងដែរចា៎ឲ្យតថ្ងៃអនាគតឲ្យនឹងខ្ញុំនឹងយកតំណែងជាមួយក្រុមហ៊ុន JNCManager President ដែរលើកតើឲ្យបានចា៎ហើយខ្ញុំនឹងមានសង្ឃឹមមែនទេនៅពេលដែលខ្ញុំបានតំណែងពីក្រុមហ៊ុន JNC ក្តីស្រមៃធំធំដែលខ្ញុំតែងតែស្រមៃខ្ញុំនឹងទទួលបានក្តីស្រមៃទាំងនោះត្រឡប់មកហើយជាពិសេសជូនពរដល់ពុកម៉ែបងប្អូនដែលមកដល់ទីនេះឃើញឱកាសជាមួយក្រុមហ៊ុន JNC សហការជាមួយក្រុមហ៊ុន JNC ពុកម៉ែបងប្អូននឹងទទួលបានជោគជ័យជាមួយក្រុមហ៊ុន JNC ទាំងអស់គ្នាផងហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់សហការឆាប់សហការឲ្យលឿនកុំឲ្យពេលវេលានេះកន្លងផុតទៅឲ្យសោះ
ហើយក៏គ្មានអ្វីច្រើនដែរសម្រាប់ថ្ងៃនេះខ្ញុំក៏សូមជូនពរឲ្យអ្នកទាំងអស់គ្នាដែលសហការជាមួយក្រុមជេនស៊ីជោគជ័យជាមួយក្រុមជេនស៊ីផងដែរចាសសូមអរគុណអស្ចារ្យបាទអស្ចារ្យអត់បើសុស្ណរជូនស្រស់សម្អាតវាមកណាបាទស្អាតអត់បាទស្អាតអត់អាណោះមេញពូចលឹងតែមានភាពក្លាហានមែនតើណោះជាពិសេសនោះគាត់ហ៊ានបាច់ស្ពានថាថាបាច់ឆ្នាំបាយដល់គាត់ធ្លាប់តែរកចំណូលប្រចាំខែដើម្បីចិញ្ចឹមក្រុមគ្រួសារផងតែគាត់ហ៊ានបាច់ស្ពានរបស់គាត់ដើម្បីចាប់ជាមួយឱកាសជាមួយនឹងក្រុមហ៊ុន JNC បាទអញ្ចឹងខ្ញុំជឿថាមានបុគ្គលយ៉ាងតិចណាស់ដែលហ៊ានធ្វើបែបនេះក៏ដូចជារូបខ្ញុំក៏ដូចគ្នាណោះអតីតកាលកាសិណូគ្នាតែរូបបាត់ដូចគ្នាតែសពថ្ងៃ